ដល់ហើយអូយដល់ហើយបងប្អូនអើយបងប្អូនហេតុអីក៏បងប្អូនយកសម្រាមមកចោលក្នុងទឹកស្ទឹងពោធិ៍សាត់យើងអញ្ចឹងហើយបងប្អូនគួរតែវេចខ្ចប់ដាក់មុខផ្ទះដាក់មាត់ផ្លូវទៅដើម្បីឲ្យឡានសម្រាមគេយកណាបងប្អូនណាសំណូមពរសូមបងប្អូនអាណិតដល់កម្មករសម្រាមដូចពួកខ្ញុំផងណាកម្មករសម្រាមសុទ្ធនេះដើររើសសម្រាមលើគោកហើយមិនអស់ចិត្តដើររើសសម្រាមក្នុងទឹកទៀតដែលបងប្អូនយកមកចោលនេះ មានទាំងខោទឹកភ្នំខោទឹកអីស្នោហូបចុកសម្រាមដែលបងសល់ពីសំណល់កាកសំណល់ពីបងប្រើប្រាស់ប្រចាំថ្ងៃណាសូមសំណូមពរបងប្អូនសូមមេត្តាឈប់ចោលសម្រាមក្នុងទឹកទៅបងណាបងប្អូនណាសូមបងជួយចូលរួមសម្អាតបរិស្ថានទាំងអស់គ្នាវេចខ្ចប់ទៅបងវេចខ្ចប់ឲ្យដាក់មុខផ្ទះបងទៅណាដើម្បីឲ្យឡានសម្រាមគេយកណាបងណាធ្វើបានទេបងប្អូនប៉ុណ្ណឹង